ក្សារៀនសូត្របានមកគឺចម្រើនចំណេះដឹងចម្រើនបញ្ញាបញ្ញានឹងឯងវាធ្វើឲ្យយើងចិត្តច្បាស់ក្នុងដំណើរនៃការទ្រទ្រង់បដិបត្តិប្រចាំថ្ងៃបើប្រាសចាកការសិក្សារៀនសូត្រវាមិនដឹងថាមានអីជាទីពឹងសម្រាប់ខ្លួនឯងក្នុងនាមយើងជាអ្នកបួសហ្នឹងតែដើរឆ្ងាយចេញពីការសិក្សារៀនសូត្រហើយវាមិនដឹងថាយកអីមកជាទីពឹងទេណាព្រោះចំណេះដឹងដែលយើងសិក្សាក្នុងធម៌ក្នុងវិន័យវាធ្វើឲ្យយើងមិនវង្វេងនៅក្នុងសង្សារវដ្តនោះទេយើងវង្វេងនៅក្នុងសង្សារវដ្តដោយសារតែយើងមិនរៀនមិនសូត្រតែដល់វាយើងបានសិក្សារៀនសូត្រទៅវាមានអីវង្វេងទេយើងដឹងស្គាល់ដឹងចង់បានអ្នកបួសយើងគ្រប់គ្នាបួសហើយចាំបាច់ត្រូវតែរៀនហ្នឹងណាហើយបួសហើយមិនរៀនមានធ្វើអីក្រៅតែពីឆាន់ឆាន់ហើយហ្នឹងសឹងសឹងហើយហ្នឹងក៏មានបុណ្យក៏ទៅបុណ្យទៅហើយទៅបុណ្យហ្នឹងក៏បានរៀបបានសក្ការៈទៅហើយសឹងទៀតទៅអញ្ចឹងរកប្រយោជន៍អីអត់ឃើញដល់ពេលយើងបានរៀនជាប់រាល់ថ្ងៃទៅវាធ្វើឲ្យយើងហ្នឹងវាមានសេចក្តីសេចក្តីរគាសរៀនសូត្របានចេះដឹងបានធម៌តាមវិន័យទៅតែឲ្យទៅប្រព្រឹត្តអំពើបាបហ្នឹងវាប្រព្រឹត្តបង្កើតសម្រាប់អ្នករៀនសូត្រចេះដឹងវាមានអាសេចក្តីរគាសអញ្ចឹងរគាសក្នុងបាបហើយមិនប្រមាទទៀតអញ្ចឹងបានសេចក្តីប្រមាទ